សួស្តីទាំងអស់គ្នាថ្ងៃនេះខ្ញុំនឹង share tip ដែលមានសារៈសំខាន់ខ្លះទៅលើការប្រើប្រាស់ប្រភេទ Casio Scientific Calculator ដែលមានសារៈសំខាន់ចំពោះ junior student ដែលរៀននៅសាកលវិទ្យាល័យឬក៏ new user អ្នកប្រើប្រាស់ថ្មីថ្មីក្នុងការប្រើប្រាស់ម៉ាស៊ីនគិតលេខប្រភេទនេះដើម្បីប្រើប្រាស់បានយើងក៏ចុច on ហើយដើម្បីបិទយើងអាចចុច shift and AC នឹង Casio នឹងបិទដំណើរការហើយអឺ tip ខ្លះខ្លះក្នុងការអឺសរសេរទៅលើការកណនាឧទាហរណ៍ថាយើងចង់សេ sin x អញ្ចឹង sin x យើងប្រើប្រាស់ដើម្បីសេ x បានដោយសារ x មានពណ៌ផ្កាឈូកនៅខាងលើហ្នឹងយើងអាចប្រើប្រាស់ប៊ូតុងវងកញ្ចក់ប៉ុន្តែដើម្បីប្រើប្រាស់បានយើងចុច alpha សិនដោយសារ alpha និង x មានពណ៌ដូចគ្នាអញ្ចឹងយើងចុច alpha ហើយយើងចុចប៊ូតុងវងកញ្ចក់បិទវងកញ្ចក់នឹងនឹងបានតម្លៃ x ហើយដើម្បីបិទយើងចុចអឺវងកញ្ចក់នឹងដែរពណ៌សមានន័យថាយើងអាចចុចបានវានឹងដំណើរការតែម្ដងហើយយើងឧទាហរណ៍ថាយើងចង់សរសេរ2ស្វ័យគុណ3អញ្ចឹងយើងអាចសេ2បន្ទាប់មកចុច shift ដោយសារស្វ័យគុណ3មានពណ៌លឿងអញ្ចឹងយើងអាចសេ shift ហើយ x ការ៉េប៊ូតុង x ការ៉េនេះនឹងទទួលបាន2ស្វ័យគុណ3នេះស្មើ8ហើយយើងចង់បានលេខ8ហ្នឹងទៅបូកបន្តទៀតហើយប៉ុន្តែយើងបានចុច AC លុបចោលអត់ហើយអញ្ចឹងមានន័យថាយកចម្លើយពីមុនទៅបូកលេខបន្តទៀតយើងគ្រាន់តែចុច A and S answer ឧទាហរណ៍ថាបូក2បន្ថែមទៀតស្មើ10អញ្ចឹងតម្លៃនឹងស្មើ10អឺហើយយើងប្រើប្រាស់ឧទាហរណ៍ការសរសេរទៅលើ integral នេះបានតែ integral កំណត់ជាង integral យើងវាយតម្លៃលេខឧទាហរណ៍ថា cos ហើយ alpha cos x បិទវិញចែកនឹងរឹសនេះរឹសរឹសនៃ1ដក D E N delete sin នៃ x អញ្ចឹង cx គឺ alpha វងកញ្ចក់បិទវិញហើយ integral កំណត់ពីនេះគឺ closer នេះយើងចង់ឡើងចុះ closer វាអាចបញ្ជាបាននេះលោតលោតហ្នឹងហៅ closer integral ពី0ឧទាហរណ៍ថា0ទៅ pi pi, where is pi នេះ pi shift បន្ទាប់មក x អឺ10គុណ x ស្វ័យគុណ x ហ្នឹងចុចប៊ូតុងហ្នឹង pi លើ6ហើយយើងអាចកណនាបានយើងចុចស្មើទៅហើយតម្លៃនឹងមិនចេញឲ្យអាស្រ័យទៅលើការកណនាទៅលើ software វាអឺមានរយៈពេលយូរនឹងឆាប់អាស្រ័យទៅលើប្រភេទ Casio model របស់វាដែរនេះឥឡូវនេះយើងទទួលបានចម្លើយអឺហើយអឺក្នុង tip នេះយើងគ្រាន់តែឲ្យយើងចេះសរសេរពី shift និង alpha ដែលប៊ូតុងណាដែលមានពណ៌ទឹកក្រូចហើយឧទាហរណ៍ថាមានពណ៌ទឹកក្រូចនៅលើហើយនិងពណ៌អឺពណ៌លឿងនៅលើនិងពណ៌ផ្កាឈូកនៅខាងលើយើងគ្រាន់តែចុចប៊ូតុងនោះនឹងតម្លៃនៃអក្សរហ្នឹងឬក៏លេខហ្នឹងនឹងបង្ហាញនៅលើអឺអឺអឺ display ដែលយើងបានវាយហ្នឹងហើយ tip បន្ទាប់ មានសារៈសំខាន់ដែរទៅលើការបើកបាក់ប្រើអឺបើកនឹងធ្វើឲ្យមានពន្លឺបន្ថែមទៀតទៅលើការ show ឧទាហរណ៍យើងនៅទីងងឹតឬក៏កន្លែងណាដែលនៅក្នុងថ្នាក់អញ្ចឹងពេលខ្លះវាអឺមិនទាន់មានពន្លឺគ្រប់គ្រាន់ដែលយើងមើលវាអត់ច្បាស់យើងអាចអឺអឺសេរីទៅលើ contrast របស់វាដើម្បីឲ្យវាមានភាពដិតនិងអឺដិតស្រាលទៅនៅទីតាំងដែលយើងកំពុងប្រើនឹងបានយើងគ្រាន់តែចុច shift mode ហើយយើងចូលទៅលើ contrast លេខ6យើងចុចលេខ6មាន light និង dark យើងចុច light វានឹងអឺភាពច្បាស់របស់វានឹងស្រាលជាងមុនហើយយើងចុចអាចចុច dark យើងនឹងឃើញថាអឺភាពច្បាស់របស់វានឹងនឹងលាយពណ៌កាន់តែច្បាស់ជាងមុននឹងអាស្រ័យទៅលើទីតាំងដែលយើងប្រើប្រាស់ដើម្បីសម្រួលឲ្យយើងនឹងមើលអឺម៉ាស៊ីនកាត់លេខយើងឲ្យកាន់តែច្បាស់ហើយនេះទៅកាន់បន្ទិបបន្ទាប់ទៅលើការប្រើប្រាស់ set up set up យើងគ្រាន់តែមិនចុច shift អញ្ចឹងយើងចុច shift mode alpha alpha តបមក set up set up អឺនៅក្នុង set up នេះវាមាន8ចំណុចដែលចំណុចទី1ទៅលើ COMP ហ្នឹងទៅលើការ compute computation មានន័យថាការគណនាធម្មតាជា general ហើយទី2 CMPLX ហ្នឹងគណនាទៅលើ complex ទី3ទៅលើ STAT ហ្នឹងទៅលើ static ទី4 base n ទៅលើ code ហើយទី5 EQN ទៅលើ equation ជាអឺ equation មានន័យថាជាសមីការទី6 matrix គណនាទៅលើ matrix ទី7ជា table table ហ្នឹងមានន័យថានៅពេលដែលយើងមានអនុគមន៍មួយហើយយើងចង់ឲ្យវាគណនាអឺចំនួនតម្លៃចូលហើយយើងគ្រាន់តែដាក់តម្លៃចូលឲ្យវា start ចាប់ពីចំណុចណាហើយបញ្ចប់នៅចំណុចណាបានហើយទី8គណនាទៅលើ vector ដែលមាន dot product cross product ជាដើមឥឡូវនេះអឺនឹងគណនាទៅលើចំណុចលេខ5ឲ្យមើលដោយសារចំណុចលេខ5លេខ6លេខ7និងលេខ8ហ្នឹងអាចជាចំណុចដែលយើងប្រើប្រាស់ជាញឹកញាប់ទី5ទៅលើ equation ចុចលេខ5ឧទាហរណ៍ថាយើងគណនាទៅលើ degree ទី2 ax ការ៉េបូក bx បូក c ស្មើ0អញ្ចឹងឧទាហរណ៍ថាយើងមានតម្លៃ x ការ៉េដក 3x បូក2ស្មើ0អញ្ចឹងអានេះបានចូលរៀង a បូក b បូក c ស្មើ0អាចនឹង c1 ស្មើ c លើ a និង c2 ស្មើ a នេះស្មើ1 x1 ស្មើនឹង c លើ a x2 នឹងស្មើ1អញ្ចឹងយើងចង់ដឹងថាកណនីអាចត្រូវដែរទេយើងចូលចុចលេខ3ទៅលើ degree ទី2ហ្នឹង ax ការ៉េបូក bx បូក c ស្មើ0យើងចុចលេខ3យើងគ្រាន់តែចុចអញ្ចឹងពីមុខវាមានមេគុណ1យើងចុចលេខ1ហើយស្មើសាថ្មីចុចលេខ1ហើយយើងចុចស្មើតម្លៃទី2ដក 3x អញ្ចឹងដក3ស្មើហើយនឹង2សេលេខ2ស្មើហើយយើងចុចស្មើវាមិនបាន x1 ស្មើ c លើ a c ស្មើ2 a ស្មើ1អញ្ចឹងត្រូវស្មើ2ហើយ x2 នឹងស្មើ1 OK អញ្ចឹងត្រូវហើយយើងអាចដោះស្រាយតាមវិធីម្យ៉ាងទៀតបានហើយយើងសេអឺតាមទម្រង់ general បានឧទាហរណ៍ថាយើងមាន បូក1ស្មើ0អញ្ចឹងណាសួរអញ្ចឹងប្រកាសណាស់ x ហ្នឹងស្មើនឹងដក1អញ្ចឹងយើងគណនាងអស់គ្នាអញ្ចឹង alpha បូក1នេះហើយស្មើស្មើវល់កាជុក alpha ស្មើ0ហើយយើងចុច shift solve នេះដោះស្រាយវា solve ហើយយើងចុចស្មើវានឹងដោះស្រាយឲ្យនេះ x ស្មើដក1ហ្នឹងយើងអាចដោះស្រាយតាមសមីការនឹងបានតាមអឺ solve អឺ solve ដែលយើងចុច shift solve បានហើយឥឡូវយើងចូលទៅកាន់ tip មួយទៀតទៅលើការប្រើប្រាស់ matrix ឧទាហរណ៍យើងមាន matrix 2យើងមាន matrix 2ហើយយើងចង់ឲ្យ matrix ហ្នឹងគុណគ្នាឧទាហរណ៍ថា matrix 3គុណ3 1 2 3 4 5 6 7 8 9 matrix ហ្នឹងគុណនឹង matrix បន្ទាប់1 2 3ដែរ4 5 6 7 8 9 matrix ហ្នឹង2គុណគ្នាអញ្ចឹងយើងចង់គណនាយើងគ្រាន់តែចុចលេខ6 matrix ហើយយើងចុចលេខ1ដើម្បីសរសេរទៅលើ matrix A ហើយរឿងរបស់យើង3គុណ3 row 3 column 3អញ្ចឹង3គុណ3អញ្ចឹងយើងសេ1ស្មើ2ស្មើ OK 2ស្មើ3ស្មើ4ស្មើ5ស្មើ6ស្មើ7ស្មើ8ស្មើ9ស្មើហើយយើងចុច shift ដើម្បី save ទៅលើ matrix A ហ្នឹង save shift ហើយចុចលេខ4 matrix ចុចលេខ2 data ហើយយើងចុចលេខ2ទៀតដើម្បី save matrix B 3គុណ3ដែរ1 1ស្មើ1ស្មើ2ស្មើ3ស្មើ4ស្មើ5ស្មើ6ស្មើ7 7ស្មើ8ស្មើ9ស្មើហើយយើង save ទៅលើ matrix B save ហើយយើងយកវាទៅគុណគ្នាបានយើងចុច shift matrix ទី A ចុចលេខ3នេះលេខ3ស្មើ matrix A គុណនឹង matrix B shift matrix លេខ4 OK វានឹងដល់នឹងចម្លើយហើយយើងអាចផ្ទៀងផ្ទាត់បាននឹងគណនាឲ្យមើលនេះជាចម្លើយស្មើនឹង30 36 42 66 81 90នេះ30 36 42 66យើងឃើញថាយើងបានគណនាហ្នឹងដូចគ្នាត្រឹមត្រូវនឹងអឺការគណនាហើយយើងនឹងចូល tip មួយទៀតយើងចូលទៅលើ tip មួយទៀតទៅលើ table shift mode table លេខ7 table ហ្នឹងគឺគេគណនាចេះឧទាហរណ៍ថាយើងមានអនុគមន៍ f នៃ x ស្មើ x គីបបូក1 OK អញ្ចឹងយើងប្រើប្រាស់ table ហ្នឹងវានឹងឲ្យតម្លៃយើង x ហើយនឹង f នៃ x តម្លៃ f នៃ x ហើយ x ហ្នឹងតម្លៃឲ្យយើង start ចាប់ពីប៉ុន្មានដល់ប៉ុន្មានឧទាហរណ៍ហ្នឹងយើងចាប់ដើមបងប្អូនគ្នាយើង alpha x ស្វ័យគុណ3 shift ស្វ័យគុណ3បូក1ចុចស្មើយើង start ពីឧទាហរណ៍ថាយើង start ពីលេខ0 បញ្ចប់ដល់លេខ5 OK step នេះមានន័យថាវាគណនាអឺតម្លៃកើន increase ពី1ទៅ1ទៅ1បើសិនជាយើងវាយលេខ2មានន័យថាវា increase ម្ដង2ម្ដង2ម្ដង2អញ្ចឹងយើងឲ្យ increase ម្ដង1អញ្ចឹងមានន័យថានៅពេលដែល x ស្មើ0នេះ x ស្មើ0យើងអាចជួស0 x ប្រកាសជាស្មើ1អញ្ចឹងមើលតម្លៃស្មើ1ទី2បើ x ស្មើ1នេះ1ស្រែកគុណ3ស្មើ1 1បូក1ស្មើ2អញ្ចឹងបើសិនជាវាស្មើ1 f នៃ x ស្មើ2 OK 3ស្មើ2បើ x ស្មើ2 2ស្រែកគុណ3គុណ3ស្មើនឹង8 8បូក1 9អញ្ចឹងវាគណនាបន្តបន្តរហូតនឹងគេហៅថាក្នុង function table ហើយនឹង function មួយទៀតទៅលើអឺ vector vector មានលក្ខណៈស្រដៀងនឹងអឺ matrix ដែរវាមាន dot product cross product អីគណនាបានដូចគ្នាអញ្ចឹងអឺក្នុងការចែករំលែកនៅ tip សំខាន់សំខាន់ទាំងអស់នេះត្រូវបានបញ្ចប់។